ខ្ញុំជឿថាកំបិតពួកយើងមុតជាងដោយសារតែកំបិតពួកយើងវាសំលៀងដោយអាសេចក្តីមេត្តាសេចក្តីល្អជាពាក្យសម្ដីដែលពិតជាពាក្យសច្ចៈខ្ញុំជឿថាគ្រប់វ័យជំនាញការមិនភ័យការកម្លាំងក្នុងនាមខ្ញុំជាកូនក្តីម្នាក់ក៏ដូចជាជន់ជាប់ចោតម្នាក់នៅក្នុងរឿងនេះខ្ញុំត្រូវតែធ្វើយ៉ាងណាត្រៀមពាក្យសម្ដីជាពិសេសគឺជាពាក្យសម្ដីពាក្យពិតដែលវាមុតស្រួចជាជាងពាក្យដែលគេកុហកពាក្យដែលគេបំភ្លៃសំនួរដែលគេចង់យកមកចាក់ដោតយើងទាំងដែលគេជាអ្នកដែលមិនមែនជាជនដែលបានប្រព្រឹត្តអំពើឬក៏ទង្វើពិតហ្នឹងមកចង់ចាក់ដោតយើងដែលជាមនុស្សល្អអញ្ចឹងពួកយើងក៏ត្រូវតែត្រៀមដូចគ្នាហើយខ្ញុំជឿថាកំបិតពួកយើងមុតជាងដោយសារតែកំបិតពួកយើងវាសំលៀងដោយអាសេចក្តីមេត្តាសេចក្តីល្អជាពាក្យសម្ដីដែលពិតជាពាក្យសច្ចៈខ្ញុំជឿថាទោះបីជាមានការបំភ្លៃការកលៃប្រមាណដងទៀតឬមួយក៏ទៅដល់ចំនួនក្រោយទៀតទៅដល់ក្នុងប្រវត្តិសាស្ត្រទៀតក៏ការពិតនៅតែជាការពិតដែរមិនមានអ្វីដែលអាចមកបំភ្លៃការពិតបានទេចា៎យើងអត់ឈប់យើងបោះបង់ក្តីសម័យការពារធនធានធម្មជាតិរបស់ពួកយើងចោលដោយសារតែសម្ពាធឬក៏ដោយសារតែការជាប់ពន្ធនាគារនោះទេការជាប់ពន្ធនាគារ10ឆ្នាំឬក៏5ឆ្នាំសម្រាប់ពួកយើងវាមិនជាបញ្ហាទេពួកយើងអាចទ្រាំពួកយើងអាចតស៊ូបានឲ្យតែយើងបានដឹងថានៅតែមានយុវជនគាត់នៅតែបន្តធ្វើការងារបន្តពីពួកយើងគាត់នៅតែក្លាហានហ៊ាននិយាយការពិតពួកគាត់នៅតែក្លាហាននៅក្នុងការការពារធនធានធម្មជាតិខ្ញុំអញ្ចឹងយើងតស៊ូយើងអាចជាប់គុក5ឆ្នាំយើងអាចជាប់គុក10ឆ្នាំប៉ុន្តែបើសិនជាយើងមិនតស៊ូទេយើងនឹងវេទនាមួយជីវិតហើយដូចខ្ញុំបានធ្លាប់លើកឡើងពីមុនដែរគឺថាការជាប់គុកវាជារឿងគួរឲ្យខ្លាចហើយប៉ុន្តែយើងទាំងអស់គ្នាត្រូវតែរំដោះខ្លួនឯងចេញពីភាពភ័យខ្លាចបើសិនជាយើងរស់ជាប់នៅក្នុងភាពភ័យខ្លាចនេះហើយដែលធ្វើឲ្យប្រទេសយើងកាន់តែដាបទៅប្រទេសយើងមានប្រវត្តិច្រើនណាស់ដែលធ្លាក់ចូលទៅក្នុងភ្នក់ភ្លើងសង្គ្រាមធ្លាក់ទៅក្នុងការច្បាំងគ្នាឯងគឺទៅក្នុងការកាប់សម្រាប់គ្នាឯងដោយសារតែពួកយើងមិនដែលខ្វល់ខ្វាយអំពីរឿងធនធានធម្មជាតិមិនដែលខ្វល់ខ្វាយអំពីជោគវាសនាជាតិមិនដែលខ្វល់ខ្វាយអំពីរឿងនយោបាយពលរដ្ឋគ្រប់រូបពលរដ្ឋខ្មែរគ្រប់រូបកើតមកគឺមានកិច្ចសន្យាមួយក្នុងរដ្ឋធម្មនុញ្ញដែលយើងត្រូវគ្រប់រដ្ឋធម្មនុញ្ញហើយត្រង់មាត្រា35ដែលចែងថាពលរដ្ឋគ្រប់រូបមានសិទ្ធិចូលរួមខ្វាយខ្វល់រឿងនយោបាយសេដ្ឋកិច្ចវប្បធម៌ទៅលើធនធានធម្មជាតិឯទាំងអស់នេះអញ្ចឹងខ្ញុំបកមកវិញអ្នកដែលនៅស្ងៀមទៅវិញទេអ្នកដែលមើលវិនិច្ឆ័យសកម្មអន្តរជាតិធនធានធម្មជាតិដែលកំពុងបំផិតខ្លាញ់ដែលប្រទេសកម្ពុជាសឹងអាចខ្លាញ់ទៅជាប្រទេសមហាសេដ្ឋីនៅក្នុងការទាញយកធនធានធម្មជាតិឯទាំងអស់នេះឲ្យមានតម្លាភាពគណនេយ្យភាពទៅវិញទេអ្នកដែលនៅស្ងៀមទៅវិញទេអ្នកដែលមិនខ្វល់ខ្វាយអំពីបញ្ហានយោបាយមិនខ្វល់ខ្វាយអំពីបញ្ហាសង្គមជាតិទៅវិញទេគឺជាអ្នកដែលប្រព្រឹត្តអំពើហិង្សាស្ងៀមស្ងាត់យើងត្រូវតែមានសង្ឃឹមហើយយើងសូមកុំភ្លេចពីកូនចៅជំនាន់ក្រោយរបស់យើងពីព្រោះតែពួកគេនឹងធំហើយពួកគេនឹងសួរត្រឡប់មកយើងថ្ងៃណាមួយថាតើជំនាន់យើងបានធ្វើអីគេខ្លះសម្រាប់ការពារទ្រព្យសម្បត្តិជាតិបើសិនជាអូទៀតថាប្រៃឡងឥឡូវកំពុងតែកាប់បំផ្លាញរៀងរាល់ថ្ងៃអត់តន់អស់ទេប៉ុន្តែអាចថា10 20ឆ្នាំទៀតប្រៃឡងនឹងអស់លែងមានឧទាហរណ៍អញ្ចឹងកូនចៅយើងនឹងសួរថាតើចំនួនរបស់ពួកយើងនឹងបានការពារទ្រព្យសម្បត្តិជាតិរបស់ខ្លួនឯងកម្រិតណាឬក៏នៅស្ទៀមអញ្ចឹងឲ្យបានជាខ្ញុំខ្លាចខ្ញុំមិនមានចម្លើយនឹងដើម្បីប្រាប់កូនរបស់ខ្ញុំ